ដល់ណែគេម៉ែតែ ប្រូជួយឥឡូវឆ្លើយហ៎បងប្អូននិយាយទៅអត់មានដឹងថាពីណាបងពីណាប្អូនទេដូចគ្នាចតុយស្រឡាញ់ស្មើគ្នាប៉ុន្តែប្រូជួយហួសហេតុពេកអត់បងប្អូននិយាយទៅចង់តែរកវាយគេអញ្ចឹងឲ្យខ្លួនឯងទូចជាងគេខឹងថាប្រូជានឹងកាន់ជើងម៉ាក់ទូចអីចឹងទូចខាងឲ្យប្រូជួយនឹងលៀបលេមួយអាទិត្យបើបានសមែនម៉ាក់ទូចឲ្យមួយលានហ៎បងប្អូនហ្នឹងម៉ាក់ទូចគាត់ថាគាត់លៀបបានសហើយមួយអាទិត្យបានប៉ុណ្ណឹងគឺភ្លឺបានច្រើនហើយខ្ញុំក៏ឲ្យគាត់មួយលាន20ប្រូជាវិញគឺថាគេថាឲ្យតែ40បឺនស្មើគេបានអីចឹងខ្លាចចតុយនឹងអស់លុយតែប្រូជួយមានគិតចង់អីចង់វាយគ្នាប្រយបងប្អូនលុយមួយលានដែរបងប្អូនមកមើលទាំងអស់គ្នា ដល់បានដែរព្រោះខ្ញុំលៀបបុកបុកដល់កនេះមើលស្បែកហ្នឹងឡើងសមកមើលស្អាតភ្លឺ ចាំមើលអញ ថ្ងៃសស្ទើថ្ងៃតិចយកណានេះនេះ អញឃ្លុំរងថ្ងៃអូន បងប្អូនថាពីអ្នកហ្នឹងណាគេសជាង ខ្ញុំសជាងមកខ្ញុំមានសាក់វាមើល អត់ទេ សាក់ឃើញ ដូចនៅបងជួយអត់ទេមែនអាជួយឲ្យវាមួយលានមែនបងប្អូនឲ្យវាមួយលាន20ហ្មង តែមើលសាក់ អូយស្ទូចអើយ ហើយ40ជាសន្យាឲ្យវា ហើយជួយមកដៃវាមកខ្មៅជាងខ្ញុំ ខ្មៅមិនខ្មៅមិនមកអញមានសាក់មើល មើល ឃើញ តែឡើងភ្លឺ មើលនេះនេះបងប្អូន ជួយទេ នេះមើលឡើងភ្លឺឡង ហើយហើយជួយធ្វើខាតខ្លួនឯង ខាត់មែន แล้วឲ្យវាតាអឺអឺ60ម៉ឺនប៉ុណ្ណាណា ហេមិនកើតខំបុក ភ្លឺ លេអូននេះ នេះនេះភ្លឺ ហេហើយខ្ញុំបុកដល់គ្នាជួយមកខ្ញុំនឹងសយមុន ចាចេះសន្យាឲ្យ40ម៉ឺន អូខ្ញុំយួរ40ម៉ឺន អូអានេះតែណែគេណាថោកអាកែដល់ណែនេះពេញនឹងមកអីហ្នឹងទេ ហេចេះតែតែ អញនិយាយលេងដែរនេះ វិញនិយាយលេងបងប្អូនចា នេះ អាបាយនិយាយអើយអូនឯងងងមកចឹង អញឲ្យវាđấyលុយអញខំបុកលៀបលេសមហ្នឹងទឹកញើឈាមអី មិនកុំឲ្យនឹងសាក់ទេបើមិនជិះនឹងសាក់លុយអីនេះ លុយជាងមិននេះហ្វេនហ្វេននេះជួយមើលមើលសាក់ខ្ញុំឡើងភ្លឺឡងមើ ល មើលស្មៃសយអញអី ប្រូជាមាន នេះ សែ ឯងដែរឃ្លុំឯងពាក់អានតែខ្លីអញឃ្លុំរហូតអូន ចាំពេលនិយាយអីគេចង់ឃ្លុំគេចង់អញ ស ស្បែក វា ឲ្យ ទៅបងវា ហ្វេនមើល ឲ្យវាមាន20ហើយ ជួយធ្វើខាតខ្លួនឯង អញស្កាចង់ម៉ែ នេះមែនអី ចង់ម៉ែ ហេហេ មិនទៀត ដល់ណែគេម៉ែតែ ចាំចេញលេង ឯងអូនឯងកុំធ្វើនិយាយបាយបាយហ្នឹងឯង បាយបាយម៉ែអញមាន300 មាត់ឯង បាយចាំមាត់ម៉ែអូនហេបាយចាំមាត់មានលុយទេអូននេះមានលុយ300 មិនយក40ទៅមកព្រោះយើង យល់ ហើយបងគេចាញ់បងទៅថៃ អាហ្នឹង មែនទេទួយគាត់ធ្វើយ៉ាងអត់ត្រូវបើវារៀបបានសណា សួរ អត់សមហ្នឹង លោះសួរហ្វែនហ្វែនមួយណាសជាង ឥឡូវថាគ្នាភ្លឺជាងមុនណា មើលមើលតែខ្នងដៃ គេភ្លឺហើយយល់ហើយមកតាត់វាភ្លឺណា ហើយភ្លឺតែជួយថាណាសជាងណា ហើយទៅតហើយបាទណានឹងសជាងវា ហ្នឹងហើយ អា អេសំខាន់ដល់ណាឈ្នះហ្នឹង ហើយខាងខ្ញុំដើរលេងច្រើនទៀត អាហើយគ្នាតែថ្ងៃខ្លីបានប៉ុណ្ណឹងអែម ហើយខាងបុកញ៉ាំលងជាងទៀត អា អីគេអញក៏លងនេះ លងឯងលងជាងតិច ចុះចុះពួកគេដណ្ដើមលុយគ្នាសួរពីអត្ថប្រយោជន៍លេខទីជូតមើលដឹងអីខ្លះណា រួមលេខទីជូទូស្បែកក្រិនមិនលៀបចូលឯងមើលខ្ញុំទៅដឹង អញ្ចឹងអញក៏ដឹងដែរ អូឯងដឹងឯងនិយាយមុនណា លៀបទៅពី3ថ្ងៃទៅមកទឹកឃើញផ្លែឃើញសភ្លឺជាងមុន ភ្លឺឡើង ហើយសំខាន់លៀបទៅពេលយើងលេងទឹកលេងអីក៏វាអត់ប្រតិបតាហូរ ឥឡូវចុះសួរមួយទៀតចាំឆ្លើយតន់ណា ណា លេងនឹងក៏បាទ អូ ណាអញឆ្លើយមុន អញមុនដូចគ្នាណា ឥឡូវ បងជួយឆ្លើយមកសោះតែឡូវខ្លួនឯងយក ឥឡូវលេងស៊ីកើតទៅ អេឯងក៏ស៊ីលេខដែរអាឈួតនេះយកលៀបស្បែកតែ អូអ្នកដើរស៊ីកើតអ្នកងងស៊ីកើត ហេអានេះចេញមកស្គួតក្រោយ អេខ្ញុំឈ្នះហើយខ្ញុំនិយាយឈ្នះហី ជួយមកឲ្យវានឹងយឺទៅឈួតទៅតបាយញ៉ាំ សួរ100បានហើយ ចែកធ្វើបងឯងណែមកហង អីខ្ញុំចាក់បាយចប់មកហើយ អេបាយចាំមាត់នេះអូនមានលុយដេណា លើលើលើអី មានលុយ300ណា តើមកទួយនឹងមកជួយទៅឆ្ងាយ តើតើជួយមិនរួយវាហើយ នេះអត់ អញរួយខ្ញុំក្តៅ រួយដល់ចេះជិះមកអាហ្នឹងកក់ងច្រើនចុយនេះចេះអញស្អី ឥឡូវបងយកលុយច្រើន ចូលឆ្នាំចិនឆ្នាំនេះហើយជាមួយចេះលុយសាហាវបងប្អូនតែលុយនៅកាច្រាយហ្នឹងទៅបងប្អូនអ្នកគ្នាដឹងតែប្រហែលហើយនេះជោគអស់ខ្លះហើយណាឲ្យម៉ាក់យាយជោគនៅខាងក្រោយគេមិនអស់ចឹងណាបងប្អូនពីដំបូងហ្នឹងជាមួយថាចង់ជូនអាំងប៉ាវគាត់គាត់អត់ទេគាត់សុំជោគចឹងណាបងប្អូនអ្នកគ្នាមើលមើលម៉ាក់យាយក៏ប្រកែជោគដែរណានិយាយមែនឆ្នាំនេះជាមួយចេះសាហាវហ្មងចេះនេះចាញ់មកបែបសបាយសបាយចឹងណាបងប្អូនអ្នកគ្នាទឹកមុខយាយទៅដឹងហើយថាសបាយប៉ុណ្ណាឆ្នាំនេះហ៎លេខ1ហើយមែនមួយឆ្នាំមានម្ដងដាក់ឲ្យអស់ដៃទៅសំខាន់មេស្រីខ្ញុំចេះលុយដែរអញ្ចឹងណាលុយតែចេះលុយត្រូវកន្លែងដោយសារអីចំជាមួយនឹងម៉ាក់ប៉ាមួយមួយយាយយាយអញ្ចឹងណាមិនចេះលុយរឿងអត់ប្រយោជន៍អីទេបងប្អូនបងប្អូនដល់គ្នាបានទទួលអាំងប៉ាវនៅអាំងប៉ាវពីបងប្អូនបងប្អូនសម្រាប់ខ្ញុំវិញបានអស់គ្នាហើយបងប្អូនមិនថាមេមិនថាក្រុមការងារគឺបានទាំងអស់ចា។